គ្រឹះអូតាប់បងហើយជើញអរគ្នាសូមជើញមើលសម្លៀកបំពាក់ទាំងអស់គ្នាបងមួយណាខ្ញុំអត់ដឹងទេយកបងទាំងអស់គ្នាខ្ញុំសុខចិត្តអត់ទាំងអស់ដូចមិនខ្ញុំសុខចិត្តតាមិនខ្ញុំដើមទៅដើមទៅចូលគៀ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 អេបាតតថ្ងៃនេះខ្ញុំមិនមែនលក់កៅទេក្រោយក៏មិនមែនអ្នកលក់កៅជុះដែរតែមកចែកជូនពូមីងបងបងអ្នកនៅម្ដុំអ្នកបងប្អូនទាំងអស់គ្នាមើលនេះបាទសុំពាក់ជើងទេបងប្អូនអ្នកសាជើងដោះបាទទេបាទជើងវាប៉ាតាខ្ញុំចាក់សិនណាបាទបាទជប់ទៅដូចបច្ចៈអញ្ចឹងបងប្អូនណាពេញចិត្តចាំយកបាទបាទនេះអីយ៉ាអូមកខំទៀតខំទៀតអីស្មាអ្នកលក់កៅតាមផ្សារបាទយកចាំអូតាបងប្អូនហើយជើញហើមើលហើមើលណាកន្លែងចាំយកសម្រាប់អំពាក់ទាំងអស់នេះវាចាស់សម្រាប់បងប្អូនទេប៉ុន្តែសម្រាប់ពុកម៉ែបងប្អូនអ្នកដែលអត់ប៉ុន្តែបានបំណាស់ចាស់សម្រាប់យើងប៉ុន្តែថ្មីសម្រាប់ពួកគាត់ពោពេញដោយស្នាមញញឹមពោពេញដោយស្នាមញញឹមពេលទទួលបានកាអាវប៉ុណ្ណេះនេះពាក់បិណ្ឌខ្ញុំហើយតំបន់មួយដែលនេះបាទបាទអញ្ចឹងសប្បាយចិត្តដែរបងប្អូនទាំងគ្នាមើលចាស់បងប្អូនមើលបាទបាទអ្ហ៎អីនោះអាខោអាវអាស្រីហ្នឹងបាទបោះហឺមិនដឹងថាមានត្រូវត្រូវទេបាទមានកាអាក្មេងខ្លះកាអាចាស់ខ្លះបាទសុខចិត្តមែនតើបងប្អូនអរគ្នាពេលដែលបានចែកជូននូវស្នាមញញឹមសំដែកទាំងនេះបានទៅដល់ពួកគាត់អ្នកម្នាក់ពោពេញដោយស្នាមញញឹមបងប្អូនសុខចិត្តណាស់បាទអញ្ចឹងនេះហោះជាកសោផលបុណ្យមួយដ៏ធំធេងសម្រាប់យើងចែកម្លែកទាំងអស់គ្នាសម្រាប់ការធ្វើបុណ្យធ្វើទានចែកម្លែកទៅដល់បងប្អូនអ្នកទីតរអ្នកដែលលំបាកបាទគឺពួកគាត់សុខចិត្តពោពេញដោយស្នាមញញឹមបាទអត់ចោះផងចាឥឡូវចាំយកសរងចាំជូនសរងមិនជិះមានក្មេងខ្លះហ៎អូនេះបានច្រើនណាស់ណែបានប៉ុន្មានអីបង3ហ្នឹងណាអូណាអើស្រីហ្នឹងអើស្រីគូយោយាយប្រពន្ធប្រពន្ធណាអើប៉ុន្មានទេខាងនោះបោះស្បោមកអឺណាបាទចុះនងអីដកអរូបពាក់អីណោះទៅកម្មវិធីអីអរូបអីគេចេះឡោមួយមើលបាទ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 មើលខាងនេះបានអីខ្លះហើយហើចុះហើចុះបើសេចក្តីស្រឡាញ់ពេញចិត្តបងប្អូនទាំងគ្នាសប្បាយចិត្តណាស់បាទពេលតែបានចែកម្លែកនៅក្តីស្រឡាញ់ក្នុងស្នាមយើងមួយនេះជូនទៅដល់ប្រជាជនបាទអញ្ចឹងការធ្វើបន់ធ្វើទៀននេះបាទពិតជាបាត់អនិសងបន់នៅក្នុងធំទេក្នុងការចែកសម្ភារៈពាក់របស់ពុកម៉ែបងប្អូនបាទមិនថាថ្មីចាស់បាទចាស់សម្រាប់យើងតែថ្មីសម្រាប់ពួកគាត់បាទពិតជាបានបន់អនិសងបន់នៅក្នុងធំខ្លាំងណាស់បងប្អូនអរគុណអេបើក្រុមបាទ
មិនហើយបងហ្នឹងណាបានប៉ុណ្ណាហើយបង3ពោះធំហ៎ចា៎ម៉ាងខែហើយ7ខែអូបានទេណាហើយអត់ត្រែងអត់ហើយបើមិនចាំមិនចោលទេបាទបានម៉ានណាចាបាន3បាន3ហ៎អូអ៊ំខាងនោះអ៊ំបានម៉ានហើយអ៊ំបានម៉ានហើយស្រឡាញ់អត់អ៊ំស្រឡាញ់អត់ស្រឡាញ់ដែរអ៊ំស្រឡាញ់អត់ស្រឡាញ់ពេញចិត្តហ៎បាទបាទអរគុណសុខសប្បាយឡាយចូលហើយអើយបាទនោះនោះនោះកាត់តែតែនេះគេមកនៅមួយហ៎បើតាឲ្យគេបើតាហ្នឹងបើតាផ្សារដែរសុំលោតិចមើលដូចសុំដូចសង្ហាជាខ្ញុំទៀតអាក្បោះដាច់ញ៉ាំអាក្បោះមកឈឹងហ្នឹងនឹងអាក្បោះជូនវិញបានអ្នកម៉ានហើយបាទបាទមិនខោខោខ្មៅអាខ្មៅហ្នឹងបានមានអត់មើលទេអត់មានទេមិនអូនេះបានម៉ានហើយអូនេះស្អាតណាស់អូនេះក្មៅនេះពាក់ទៅពិធីមង្គលអីនេះឬឲ្យកូនមែនបាទមើលមកនេះមើលនេះអូនេះពណ៌ស្អាតមើលអំមើលអូយគូស៊ីមកនេះយ៉ាស្អាតណាស់បងប្អូនអស់គ្នាបាទសមហ្មងនេះសមហើយស្អាតជាមួយបន្តាខ្មៅទៀតអូអូយយីលេងតែមកបាយអស់នៅអស់ហើយណែមកដល់ចេញហើយមកលៀនអូចាំខ្ញុំបានតែថារើសនេះរើសបានទាំងអស់បណ្ដោយអត់មានសល់យកទៅវិញអីទេអូចាំទាំងអស់មកទៅបងប្អូនដែលជាម្ចាស់សម្ដែងអំពាក់បាទទទួលបានប៉ុនទាំងអស់គ្នាណាបាទពីណាបានឃើញកៅហ្នឹងឯងនេះចំណាំស្គាល់ហ្នឹងឯងហើយបានអានិសង្ឃប៉ុនទាំងអស់គ្នាបងប្អូននៅខាងទីកន្លែងនេះបាទចាំដល់សាមខ្ញុំសប្បាយចិត្តសប្បាយចិត្តមែនតើអានេះអត់បានអីសោះអើយគ្រូមកយូរមកយត់មួយក៏ក្អមទៀតអើយក៏ក្អមទៀតបាក់ផ្ទុំសាច់ហ៎ឲ្យប្តីស្រឡាញ់ហ៎ទេកុំឲ្យមុខខាមអូឲ្យមុខខាមហ៎អូបាទអើយគ្រូមកយូរយត់បាទមកយូរហ៎មិនកុំហៅខ្ញុំគ្រូមិនគ្រូទេអូបើសិនជាពុកម៉ែបងប្អូនមានបំណងផ្ញើជាសម្លៀកបំពាក់ចាស់ចាស់សម្ភារៈផ្សេងផ្សេងសម្រាប់ឲ្យសង្គមមានស្នាខ្ញុំចែកជូនប្រជាជនអាចតំណាក់តំណងបានតាមលេខទូរស័ព្ទ02 5263 02ក៏ដូចជាเพจរបស់សង្គមមានស្នាខ្ញុំសង្គមមានស្នានេះផ្ទាល់ក៏ដូចជាតាមរយៈ account Facebook VSBKS គឺជា account Facebook ផ្ទាល់ខ្លួនរបស់ខ្ញុំនិងមួយវិញទៀតអាចផ្ញើបានតាមទីតាំងក្រុមហ៊ុនវរៈបុណ្យធម្មតំបន់ភូមិមាក1ខេត្តកំពង់ចាមលេខទូរស័ព្ទ086 89 9495អរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែចែករំលែកនៅអំពើល្អសម្រាប់សកលវាសនាខ្ញុំឈ្មោះដំណើរទៅមុខបន្តទៀតសម្រាប់ចែកជូនដល់ប្រជាជនទាំងអស់គ្នាចឹងអរគុណមែនតើសូមឲ្យបានបុណ្យទាំងអស់គ្នាស្នាមញញឹមពួកគាត់មកនេះធ្វើឲ្យយើងជ្រះថ្លាហើយសប្បាយចិត្តណាស់បងប្អូនប្រជាជនដែលគាត់ពេញចិត្តនឹងទទួលសម្ភារៈពុកម៉ែបងប្អូនទាំងអស់គ្រប់ទីកន្លែងតែម្ដងបាទ